ខ្ញុំបាទសូមលំអរកាយគ្រប់និងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមចូលចិត្តតាមដានទស្សនាព័ត៌មានតាមបណ្ដាញ YouTube ទាំងអស់គ្នាបាទកុំឲ្យខាតពេលយូរសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅព័ត៌មានមួយជាមួយនឹងខ្ញុំបាទបែកធ្លាយម្ដាយក្មេកលោកព្រៀមសវັດមានសម្រស់ស្រស់ស្អាតតាំងពីនៅវ័យក្មេងមកម្ល៉េះមានរូបភាពបាទចង់ដឹងថារូបគាត់មានរូបសម្ផស្សស្រស់ស្អាតយ៉ាងណាសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនាបន្តជាមួយនឹងខ្ញុំបាទបាទអ្នកណាអ្នកណាមិនដឹងទេថាសមាជិកគ្រួសាររបស់កំពូលតារាចម្រៀងលោកព្រៀមសវັດសុទ្ធតែមានរូបរាងនិងមុខមាត់ស្អាតនោះជាក់ស្ដែងដូចជាកូនប្រុសរបស់លោកទាំង3ដែលទៅបនឹងខ្លាយជាតារាចម្រៀងពេញសិទ្ធិប្រចាំផលិតកម្មរស្មីហងមាសកាលពីពេលថ្មីថ្មីនេះហើយមានមហាជនមិនតិចអ្នកទេបានសរសើរថាស្អាតស្អាតខ្លាំងណាស់មិនចាញ់តារាបរទេសឡើយដោយការសរសើរមិនខុសមែនបើយើងក្រឡេកមកមើលសម្រស់របស់ម្ដាយក្មេកលោកព្រៀបសវັດវិញច្បាស់ណាស់នឹងលន់មាត់សរសើរអ្នកស្រីថាហេតុអ្វីបានជាមើលទៅនៅក្មេងម្លេះសាច់មុខសនឹងមិនសូវមានស្នាមជ្រីជ្រួញទៀតខណៈពេលអ្នកស្រីមានអាយុច្រើននិងមានចៅប្រុសចៅស្រីធំធំពេញកំឡោះអស់ទៅហើយក្តីរហូតធ្វើឲ្យមានមតិខ្លះលើកឡើងថាម្ដាយក្មេកលោកព្រៀបសវັດប្រកបជាមានកែកនមុខមាត់ហើយទៅមើលទៅក្មេងនឹងស្រស់ស្អាតបែបនេះបាទចង់ដឹងថាយ៉ាងណាសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនាបន្តបាទនេះរូបរបស់ស្រីលោកម្ដាយក្មេងរបស់លោកព្រះសុវត្ថិបាទនេះបាទនេះមើលទៅគាត់នៅក្មេងបាទប៉ុន្តែការពិតទៅម្ដាយលោកព្រៀមសវັດគឺស្រស់ស្អាតតាំងតើពីនៅក្មេងមកម្លេះនេះបើយោងតាមរូបភាពប៉ុន្មានសន្លឹករបស់អ្នកស្រីដែលបានចែកចាយក្នុងបណ្ដាញសង្គមបាទសូមអញ្ជើញតាមដានទស្សនារូបភាពបន្តខាងក្រោមជាមួយនឹងខ្ញុំបាទបាទរូបភាពកាលពីនៅក្មេងរបស់អ្នកស្រីបាទនេះបាទក្រុមគ្រួសារបាននេះបាននេះគឺលោកព្រះសវណ្ណនិងម្ដាយក្មេករបស់គាត់បាននេះមើលតើមានវ័យប្រហែលគ្នាបាទបាទជាអង្គួរជឿមែនបាទមើលទៅឃើញថាគាត់នៅក្មេងបាទ
គុណលោកព្រះសុវណ្ណបាទទៅក្រុមគ្រួសាររបស់លោកព្រះសុវណ្ណសុទ្ធតែមានមុខមាត់ស្រស់ស្អាតមិនចាញ់គ្នាប៉ុន្មានទេបាទណាទាំងម្ដាយក្មេកទាំងកូនប្រុសទាំងភរិយារបស់លោកបាទរូបអ្នកស្រីជាមួយនឹងអ្នកស្វាមីរបស់គាត់ហ្នឹងមើលទៅបាទនេះបាទនេះកូនរបស់គាត់ហ្នឹងឥឡូវធំមានគូសាលហើយបាទបាទជាចុងក្រោយនេះខ្ញុំបាទសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងរបស់ខ្ញុំដោយប្រការណាមួយពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកតាមដានទស្សនានៅព័ត៌មាននៅក្នុងឆាណែលខ្ញុំបាទហើយកុំភ្លេចជួយចុច Subscribe ឆាណែលខ្ញុំបាទម្នាក់មួយផងបាទដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាទ